សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំម្ដងទៀតហើយនៅថ្ងៃនេះនៅមុខម្ហូបមួយមុខរៀងពិសេសបន្តិចនោះគឺមាន់ដុតបាយក្តាំងហើយចំពោះមាន់ដុតបាយក្តាំងនេះមានភាពងាយស្រួលធ្វើទេបងប្អូនអញ្ចឹងហើយបងប្អូនក៏អាចសាកល្បងចម្អិននៅតាមផ្ទះបានដូចគ្នាផងដែរអញ្ចឹងតោះបងប្អូនយើងទៅចម្អិនជាមួយគ្នាតែម្ដង ចំពោះមាន់ដុតបាយក្តាំងនេះងាយស្រួលធ្វើមែនទែនបងប្អូនមិនពិបាកធ្វើនោះទេហើយចំពោះមាន់របស់យើងវិញដំបូងយើងត្រូវស្ងោរមាន់បែបនេះហើយចំពោះមាន់នេះខ្ញុំប្រើគ្រឿងផ្សំខ្លះដើម្បីយករសជាតិមាន់ឲ្យឆ្ងាញ់បន្តិចដំបូងយើងត្រូវដាក់ស្លឹកខ្ទឹម1ដុំម្សៅស៊ុបខ្នុរកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវចំនួន3ស្លាបព្រាបាយ រួចហើយយើងស្ងោរឲ្យឆ្អិនហើយចង់បញ្ជាក់ប្រាប់បងប្អូនផងដែរចំពោះមាន់ដុតបាយក្តាំងនេះបងប្អូនកុំភ្លេចដាំបាយដំណើបក្នុងឆ្នាំងផងដើម្បីយើងយកបាយដំណើបរបស់យើងយកមករុំជាមួយនឹងសាច់មាន់របស់យើងនៅពេលដែលយើងស្ងោរមាន់រួចហើយយើងត្រូវសម្រស់មាន់ឲ្យស្រស់ទឹកអស់បន្តិចសិនចំពោះមាន់យើងស្ងោរឲ្យឆ្អិនបែបនេះបងប្អូនដើម្បីងាយស្រួលយកទៅបំពងមាន់របស់យើងឆ្អិនស្រាប់មិនមានឆៅនៅខាងក្នុង ហើយចំពោះគ្រឿងដែលញាត់នៅក្នុងពោះរបស់មាន់ខ្ញុំប្រើមានដូចជាខ្ទឹមសខ្ទឹមក្រហមនិងគល់ស្លឹកគ្រៃហើយនិងរំដេងមួយដុំរួចហើយចាំយើងយកទៅវេចជាមួយនឹងបាយដំណើបរបស់យើងឥឡូវនេះចូលដល់វគ្គពិសេសឲ្យបងប្អូនអញ្ចឹងដំបូងមុននឹងយើងខ្ចប់បាយរបស់យើងយើងត្រូវមានថង់ផ្លាស្ទិកត្រាប់ពីខាងក្រោមសិនបងប្អូនអាចប្រើថង់ផ្លាស្ទិកក៏បានប្រើថង់បែបនាងខ្ញុំចេះក៏បាន ហើយរួចហើយយើងវែកបាយរបស់យើងឲ្យស្មើបែបនេះនៅពេលដែលយើងវែកមាន់របស់យើងបានល្អហើយហើយខ្លាញ់របស់យើងក៏ក្តៅល្អហើយអញ្ចឹងយើងចាប់ផ្ដើមដាក់មាន់តែម្ដង ការបំពងមាន់ថ្ងៃនេះបងប្អូនប្រហែលជាប្រើប្រេងឆាខុសមាក វាឡើងពពុះបន្តិចអញ្ចឹងមើលទៅវាអត់សូវល្អមើលប៉ុន្តែរសជាតិនៅតែឆ្ងាញ់ដដែលទេហើយចំពោះការបំពងយើងអត់កំណត់នាទីទេបងប្អូនយើងអាចថែភ្លើងយើងអាចដួសប្រេងឆាស្រោចពីលើបែបនេះយើងប្រែទៅប្រែមករហូតដល់មាន់របស់យើងនឹងក្រហមបានល្អហើយសាច់បាយនឹងក៏ស្រួយបានល្អទើបយើងដាក់ចុះ បន្ទាប់ពីយើងបំពងហើយក៏ប្រែចុះប្រែឡើងរៀងយូរដែរបងប្អូនឥឡូវនេះឃើញថាបាយរបស់យើងស្រួយបានល្អហើយមាន់របស់យើងក៏ឆ្អិនហើយផុយបានល្អមែនទែនចំពោះរសជាតិវិញបងប្អូនបាយក្តាំងរបស់យើងគឺថារសជាតិស្រួយឆ្ងាញ់មែនទែនដែលមានរសជាតិចេញពីសាច់មាន់មកផងហើយយើងបំពងឡើងស្រួយល្អនិយាយទៅសម្រាប់ខ្ញុំថ្ងៃនេះគឺថាបាយនឹងចង់ឆ្ងាញ់ជាងសាច់មាន់ទៀតបងប្អូនគឺថារសជាតិជាលក់មួយទឹកជាលក់ទៅវាចាប់គ្នាមែ
ចំពោះទឹកជ្រលក់វិញខ្ញុំថ្ងៃនេះខ្ញុំប្រើទឹកត្រីកោះកុងបើសិនបើបងប្អូនចូលចិត្តរសជាតិទឹកជ្រលក់បែបណាបងប្អូនក៏អាចរើសទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានតើបងប្អូនយល់យ៉ាងណាដែរចំពោះមន់ដុតបាយក្តាំងមួយនេះហើយបើសិនជាបងប្អូនចង់ដឹងរបៀបដុតមន់ផ្សេងៗទៀតបងប្អូនអាច comment នៅខាងក្រោមបាន